Hello បងប្អូននេះសក់គាត់ដែលលេបពណ៌ញឹកញាប់ដល់ពេលកក់ហើយគាត់จะពាក់ពាក់ស្អិតខ្លាំងឥឡូវខ្ញុំមានផលិតផលមួយនេះជាអាហារបំពន់សក់ឲ្យសក់យើងរស់រវើកឃើញលែងជាពាក់លែងបែកចុងលែងសំពងលែងស្អិតឥឡូវចាំមើលខ្ញុំធ្វើការបាញ់ឲ្យបងប្អូនមើលបាញ់នៅសក់សើមអញ្ចឹងបាញ់បន្តិចមករួចហើយចាប់ផ្ដើមតបវាសក់ហ្នឹងសក់តបចុះតបឡើងទៅដើម្បីឲ្យជ្រាបចូលសរសៃសក់រួចហើយនេះសក់មកត្រង់តែត្រង់ភ្លាមភ្លាមតែម្ដងបងប្អូនអត់មានជាពាក់អីទៀតទេម្នាក់មកត្រង់ហ្មងសម្រាប់ដែលសក់ជាពាក់ខ្លាំងបែកចុងសំពងលេងពណ៌ញឹកញាប់ហ៎បងសក់ស្អិតសក់អីហ្នឹងសក់ស្អិតខ្លាំងហ្នឹងត្រូវតែម្ដងដាក់ទៅលែងលែងជាពាក់ភ្លាមនេះឡង